ខ្ញុំសូមជម្រាបលាដល់អ្នកទាំងអស់ថាខ្ញុំបានមកជួបជុំគ្នាជាមួយលោកសំតៃរឿងសំឡេងខ្លាំងនេះទៅទីទីណាឬទីណាតាមការតាមរបស់លោកលោកសុខភាពលោកលោកសំតៃរឿងខ្ញុំបានមកជួបជុំគ្នាជាមួយលោកសំតៃរឿងសំឡេងខ្លាំងនេះទៅទីទីណាឬទីណាតាមការតាមរបស់លោកលោកសុខភាពលោកលោកសំតៃរឿងខ្ញុំបានមកជួបជុំគ្នាជាមួយលោកសំតៃរឿងសំឡេងខ្លាំងនេះទៅទីទីណាឬទីណាតាមការតាមរបស់លោកលោកសុខភាពលោកលោកសំតៃរឿងខ្ញុំបានមកជួបជុំ